សមាគមទីភ្នាក់ងារទេសចរកម្ពុជាដែលហៅកាត់ថាកាតារួមជាមួយនឹងប្រតិបត្តិកទេសចរកញ្ចប់ទេសចរនៅក្នុងស្រុកគឺអាចនឹងបញ្ចូលបន្ថែមទៅលើគោលដៅទេសចរនៅក្នុងខេត្តទាំង4នៅភាគឦសាននៅក្នុងក្របខ័ណ្ឌ CLV ដែលក្នុងនោះគឺពង្រីកការផ្សព្វផ្សាយតំបន់ទេសចរទៅកាន់ខេត្តក្រចេះស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីបណ្ដាក្រុមហ៊ុនការីទេសចរដែលផ្ដោតការរៀបចំដំណើរកំសាន្តនៅក្នុងស្រុកបានបញ្ជាក់ឲ្យដឹងនៅថ្ងៃទី21សីហានេះថាជាក់ស្ដែងអំឡុងពេលមានកិច្ចសហប្រតិបត្តិការនេះបានធ្វើឲ្យគោលដៅទេសចរទាំង4ខេត្តរបស់កម្ពុជារតនគិរីមណ្ឌលគិរីក្រចេះស្ទឹងត្រែងមានផ្លូវស្អាតស្អាតតភ្ជាប់ក្នុងវិស័យទេសចរពិសេសអេកូទេសចរទេសចរបែបវប្បធម៌កសិទេសចរនិងទេសចរផ្សងព្រេងជាដើមជាមួយនឹងក្រុមហ៊ុនទេសចរ Popular ហើយតាក់ទងជាមួយនឹងវិស័យទេសចរយើងនិយាយថានៅភូមិភាគឦសានណាតាក់ទងជាមួយខេត្តមណ្ឌលគិរីរតនគិរីកញ្ចេះស្ទឹងត្រែងអញ្ចឹងណាគឺយើងមានរៀបចំកញ្ចប់ដំណើរកំសាន្តទៅទីនោះដោយសារតែទីនោះឥឡូវតាការយកចិត្តទុកដាក់ពីរដ្ឋាភិបាលអញ្ចឹងមានការមានថាធ្វើផ្លូវបានស្អាតហើយការអភិវឌ្ឍនៅទីនោះក៏ល្អមានទាំងរីសតស្អាតស្អាតហើយតំបន់ទេសចរក៏ស្អាតឥឡូវមានការកែច្នៃច្រើនហើយឆ្នាំទៅក៏មានកំណើនភ្ញៀវទេសចរច្រើនគួរសមដែរឆ្នាំនេះក៏មានការចាប់អារម្មណ៍ច្រើនចំពោះពុកម៉ែបងប្អូនជាពលរដ្ឋខ្មែរយើងដែលគាត់ចង់ទៅលេងនៅទឹកដីនៅភូមិភាគឦសានផងដែរជាម្ចាស់អាជីវកម្មក្រុមហ៊ុនទេសចរទឹកខ្មៅ Holiday សម្រាប់គោលដៅទេសចរនៅក្នុងខេត្តភាគឦសានដូចជាកញ្ចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីហ្នឹងយើងបានរៀបចំរួចរួចជាស្រេចតាំងពីយូរហើយយើងរៀបចំជាពីរប្រភេទទី1គឺសម្រាប់គោលដៅសម្រាប់ជា program ភ្ញៀវបរទេសបរទេសហ្នឹងយើងរៀបចំជាលក្ខណៈគេហៅថា4ខេត្ត destination របស់យើងហ្នឹង4ខេត្តគឺមុនត្បូងគឺយើងចេញពីសៀមរាបមកយើងចូលស្ទឹងត្រែងកញ្ចេះរតនគិរីហើយនិងមណ្ឌលគិរីហើយនៅខាងក្នុងហ្នឹងដែរគឺយើងរៀបចំជាលក្ខណៈលំអិតទូទៅជាតិខុសពីសញ្ញាកញ្ចប់ទេសចរខ្មែរគឺយើងរៀបចំជាលក្ខណៈឲ្យគាត់ទៅជាគេនៅ home stay គេនៅក្នុងព្រៃដំណើរកំសាន្តនៅក្នុងព្រៃដូចជារៀបចំជិះដំរីនៅខាងមណ្ឌលគិរីជាដើមលោកស្រីឆៃស៊ូលៀនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាបានថ្លែងថាបច្ចុប្បន្នក្រុមហ៊ុនការីទេសចរជាច្រើនរៀបចំកញ្ចប់ទេសចរនាំភ្ញៀវជាតិអន្តរជាតិទស្សនាតំបន់ភូមិភាគឦសាននៃប្រទេសកម្ពុជាហើយកត្តាផ្ទាល់និងបណ្ដាការីទេសចរជាដៃគូបានចុះសិក្សាបន្ថែមអំពីសក្តានុពលទេសចរដែលមានថ្មីថ្មីនៅក្នុងតំបន់ខេត្តទាំង4ក្រោយរដ្ឋាភិបាលប្រឹងប្រែងអភិវឌ្ឍតំបន់ទាំងក្នុងក្របខ័ណ្ឌរដ្ឋាភិបាលខ្លួនឯងក៏ដូចជាក្របខ័ណ្ឌ CLV DTA និងអាស៊ានជាដើមចឹងដើម្បីផ្សព្វផ្សាយបន្ថែមទៀតគឺយើងនឹងធ្វើការទៅទស្សនកិច្ចសិក្សាបន្ថែមម្ដងទៀតផងដែរចាចឹងយើងមើលឃើញថាតំបន់នេះមានទាំងអេកូទេសចរមានទាំងវប្បធម៌ទេសចរចាប្រវត្តិសាស្ត្រចឹងនៅក្នុងហ្នឹងគឺគាត់អេកូទេសចរហ្នឹងគឺយើងមានទាំងទឹកទាំងភ្នំទាំងព្រៃចាហើយវប្បធម៌ប្រពៃណីហ្នឹងគឺគាត់មានបែបផែនផ្សេងផ្សេងគ្នាចាអញ្ចឹងទាំងអស់នេះសុទ្ធតែជាសក្តានុពលដ៏មានភាពគេហៅថាប្រណិតចា uniqueness នៃខេត្តនីមួយៗហ្នឹងចាអញ្ចឹងការប្រម៉ូតរបស់យើងក៏បែបផែនផ្សេងផ្សេងគ្នាផងដែរក៏ប៉ុន្តែយើង
តាក់តែងឲ្យមានរំលេចចេញនៅភាពប្រណិតរៀងរៀងខ្លួនហើយយើងនឹងដាក់បញ្ចូលគ្នាចាជាកញ្ចប់មួយប៉ែកខាងអេសានចាក្នុងនាមទីភ្នាក់ងារទេសចរលោកស្រីក៏បានអំពាវនាវដល់ប្រជាពលរដ្ឋពិសេសពលរដ្ឋដែលមានធនធានគួរបន្តការធ្វើដំណើរកំសាន្តទៅក្រៅប្រទេសដែលនាំមកទស្សនានៅក្នុងតំបន់វិញគឺមិនថានៅក្នុងប្រទេសកម្ពុជាខ្លួនឯងវិញដែលមានខេត្តរតនគិរីមណ្ឌលគិរីក៏ចេះស្ទឹងត្រែងឲ្យបានច្រើនពីព្រោះថាខេត្តទាំង4នេះមានសេវាបដិសណ្ឋារកិច្ចទេសចរផ្លូវតភ្ជាប់គ្រប់គ្រាន់និងអភិវឌ្ឍច្រើនដើម្បីជំរុញកំណើនសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍ដោយផ្ទាល់